52ចាក់12ស្មើ8ទទួលគូប្រកួតដោយបច្ចេកទេសរបស់គេចំនួន16ដងគូប្រកួតជាមួយនឹងការតោពីទីលទ្ធផលស្ញាក់ដែលទទួលឲ្យស្ញាក់ក្នុងចិត្តទី1រាយគំរូអាមេរិកត្រីសំដាយមើលត្រូវណាគឺលោកផលសមៀនៅលោកតាំងឡៃផងទៅសមាគមកីឡាបណ្ដាលតំពីតពលខេមរៈភូមិបិញលោកស្រីនិតកញ្ញាទទួលសាគមដល់កីឡាបណ្ដាលគុំគោលប្រហមនៃប្រាំរាជជាម្ចាស់កម្ពុជាត្រីក្មៅវិធានលោករៀនកណ្ដាលបង្គោលជាតិមានអាយុ23ឆ្នាំកំពុងមកចាប់សត្វទំនឹង63គីឡូក្រាម500លីត្រារំលឹកបានចំនួន55ដងរះ33ចាញ់របស់ស្មារតីរួមគួរដោយបច្ចេកទេសរបស់វាចំនួន10ដងលោកត្រីរៀនកញ្ញាក៏សូមស្វាគមន៍មកកណ្ដាលបង្គោលជាតិមកពីប្រាំរៀនជាចាក់ផៃណាប់ពេលគៀឆៃឆៃបានមកជួបជាមួយយើងនេះគឺជាប្រវត្តិសំខាន់ដែលសមាជិកជួបសម្រាប់ការប្រកួតគូមន្តទីអន្តរជាតិកម្ពុជាថៃក្នុងប្រភេទទំនុន63គីឡូក្រាម500បង្ការប្រកួតមកបាយមួយទឹក9នាទីអ្វីដែលពិសេសសម្រាប់ជួបនេះគឺទឹកប្រាក់កើតឡើងដោយសារតែយុទ្ធសាស្ត្រមកចោលគូហើយបាទអញ្ចឹងជាមួយថាលោកបញ្ញាអាចយកបានឬក៏ទេ